កម្ពុជានឹងដាក់បញ្ចូលបញ្ហាបរិស្ថានទៅក្នុងកម្មវិធីសិក្សាពីកម្រិតមត្តេយ្យសិក្សាដល់ឧត្តមសិក្សា ក្រសួងបរិស្ថាននិងក្រសួងអប់រំយុវជននិងកីឡាក្រុងដាក់បញ្ចូលកម្មវិធីសិក្សាស្តីអំពីបញ្ហាបរិស្ថានទៅក្នុងកម្មវិធីអប់រំចាប់ពីកម្រិតមត្តេយ្យដល់កម្រិតឧត្តមសិក្សាដើម្បីធានានិរន្តរភាពនិងកិច្ចគាំពារបរិស្ថាននៅក្នុងសង្គមសម្រាប់ពេលអនាគត ក្រសួងអប់រំយុវជននិងកីឡានិងក្រសួងបរិស្ថាននៅព្រឹកថ្ងៃទី16ខែមករាឆ្នាំ2016បានចុះហត្ថលេខាបង្កើតក្រុមការងាររួមដែលមានសមាជិកពី16រូបដើម្បីចាប់ផ្ដើមកំណត់ខ្លឹមសារប្រធានបទបរិស្ថាននិងបញ្ជ្រាបបញ្ហាបរិស្ថានសម្រាប់គ្រប់ភូមិសិក្សាចាប់ពីថ្នាក់មត្តេយ្យសិក្សារហូតដល់ថ្នាក់ឧត្តមសិក្សា ក្រុមការងារនេះនឹងសិក្សាលទ្ធភាពផ្ដល់សេវាពិគ្រោះយោបល់លើវិស័យបរិស្ថានឆ្លើយតបបញ្ហាអនាម័យបរិស្ថានគុណភាពបរិស្ថាននិងតុល្យភាពនៃប្រព័ន្ធអេកូឡូស៊ីដើម្បីធានាបានការគ្រប់គ្រងបរិស្ថានប្រកបដោយចីរភាពនិងក្នុងក្របខណ្ឌការងារអប់រំការងារបណ្ដុះបណ្ដាលជំនាញការសិក្សាស្រាវជ្រាវ អាដាមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានមានប្រសាសន៍ថាការបង្កើតក្រុមការងារនេះគឺជាយុទ្ធសាស្ត្រដ៏មានប្រសិទ្ធភាពដើម្បីជំរុញឲ្យមានការផ្លាស់ប្ដូរផ្នត់គំនិតនិងចូលរួមគាំពារបរិស្ថានសម្រាប់បច្ចុប្បន្ននិងពេលអនាគត អាដាមក៏បានបន្ថែមទៀតថាការបញ្ជ្រាបការយល់ដឹងអំពីបញ្ហាបរិស្ថានដែលផ្ដើមអនុវត្តចេញពីកុមារតូចៗដល់កម្រិតឧត្តមសិក្សានេះគឺជាការឆ្លើយតបចំពោះផលអវិជ្ជមានដែលបណ្ដាលមកពីបញ្ហាបរិស្ថាននៅកម្ពុជាសម្រាប់ប្រែក្លាយអេរយាបតក៏ដូចជាទម្លាប់នៃការរស់នៅរបស់ប្រជាជនឲ្យមានការយល់ដឹងកាន់តែខ្ពស់និងចូលរួមនៅក្នុងកិច្ចគាំពារបរិស្ថានពលគឺគុណភាពបរិស្ថាន ការអភិរក្សជីវៈចម្រុះតុល្យភាពនៃប្រព័ន្ធអេកូឡូស៊ីនិងការរស់នៅប្រកបដោយចីរភាពតុល្យភាពនៃការអភិវឌ្ឍនិងការអភិរក្ស ប៉ុន្តែទោះបីជាយ៉ាងណាក្តីគម្រោងនេះនឹងឆ្លើយតបទៅនឹងបញ្ហាបរិស្ថានដែលកំពុងតែកើតមានឡើងនាពេលបច្ចុប្បន្នដូចជាការបំពុលខ្យល់សំណល់រឹងនិងរាវវិទ្យុសកម្មក្នុងបរិយាកាសដែលកំពុងតែគំរាមកំហែងចំពោះសុខុមាលភាព មនុស្សសត្វនិងធម្មជាតិអាដាមបណ្ឌិតហងជួនណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ថាការចាប់ផ្ដើមដាក់ឲ្យអនុវត្តនៅគម្រោងនេះបានធ្វើឡើងបន្ទាប់ពីក្រសួងបានសាកល្បងបញ្ចូលកម្មវិធីសិក្សាស្តីពីការប្រែប្រួលអាកាសធាតុនិងវិធីបន្សាំការប្រែប្រួលអាកាសធាតុមួយរួចមកហើយនៅសាលារៀនក្នុង3តំបន់គោលដៅក្នុងនោះរួមមានរាជធានីភ្នំពេញ កោះកុងនិងខេត្តព្រះសីហនុដែលជាការសាកល្បងបានធ្វើឡើងក្នុងទ្រង់ទ្រាយធំនៅឡើយ។